អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកស្រីអ្នកនាងកញ្ញានឹងប្រិមត្តទាំងអស់គ្នាជាទីមេត្រីមិនមែនលំលំទេច្បាស់ចេះកងសុជាតមានភ័ស្តុតាងGPS រថយន្តច្បាស់ច្បាស់តើបង្ហោះសារចំចំដាក់អ្នកទី3គ្មានសំចៃមន់ថ្មីថ្មីនេះអ្នកនាងកងសុជាតបានធ្លាក់ខ្លួនចូលសម្រាប់ក្នុងមន្ទីរពេទ្យភ្លាមៗដែលមើលទៅអាការៈរបស់នាងហាក់ដូចជាមានភាពស្លេកស្លាំងខុសធម្មតា ហើយអ្វីដែលចាប់អារម្មណ៍នោះគង់សុជាតបានបង្ហាញពីអារម្មណ៍របស់ខ្លួនតាមរយៈការបង្ហោះសារផ្លែកៗជាបន្តបន្ទាប់ដោយបង្ហាញពីជនទី3បានព្យាយាមចូលជ្រៀតជ្រែកក្នុងជីវិតគូរបស់នាងប៉ុន្មានថ្ងៃចុងក្រោយនេះមានការចាប់អារម្មណ៍និងភ្ញាក់ផ្អើលជាខ្លាំងក្រោយពីបានឃើញពិធីការនីជើងចាស់គង់សុជាតបង្ហោះសារបង្ហាញអារម្មណ៍ពិនក្រោយពីជីវិតប្តីប្រពន្ធ របស់អ្នកនាងមានអ្នកទី3ចូលជ្រៀតជ្រែងថ្មីត្បិតគង់សុជាតមិនបាននិយាយចំឈ្មោះដល់នារីទី3នោះតែនាងហាក់ដូចជាចង់បង្ហាញថានារីម្នាក់នោះគឺជាអ្នករួមការងារជាមួយខ្លួនសាររបស់គង់សុជាតទទួលបានការចាប់អារម្មណ៍ពីសំណាក់មិត្តភក្តិសិល្បៈនិងមិត្តភក្តិក្នុង Facebook ជាច្រើនតែអ្វីដែលចាប់អារម្មណ៍នៅពេលតារាសម្ដែងឡោមលក្ខណាបានសួរថា គួរឲ្យខ្លាចណាស់បងស្រីមិនគួរឲ្យជឿសោះភ្លាមនោះគង់សុជាតបានតបថាចាស់អូនបងជឿលើGPS ឡានបងច្បាស់កុំប្រកែងថ្ងៃខែឆ្នាំនាទីវិនាទីគ្មានអ្នកណាប្រដិតទេគឺនៅក្នុងដៃទីនោះគង់សុជាតបានឆ្លើយឆ្លងចំចំជាមួយមិត្តភក្តិក្នុង Facebook ថាទាំងអស់នេះគឺបណ្ដាលមកពីតណ្ហាតែម្ដង បើតាមប្រភពដែលគិតជាមួយនឹងគង់សុជាតបានឲ្យដឹងថាពេលនេះអ្នកនាងគង់សុជាតក៏បានចេញពីមន្ទីរពេទ្យវិញហើយដោយអ្នកនាងហាក់ស្រស់ស្រាយច្រើនជាងមុនបន្ទាប់ពីទទួលបានការផ្ដល់កម្លាំងចិត្តពីសំណាក់ក្រុមគ្រួសារមិត្តភក្តិជាពិសេសស្វាមីគឺលោកជាវិបុលប្រភពនោះបានបន្ថែមទៀតថាបើមានលើក្រោយទៀតនោះអ្នកនាងគង់សុជាតនឹងលែងខ្លាំងជាងនេះទៀតព្រោះកន្លងមកអ្នកនាង ត្រមយូក្រែលដែរហើយដោយមិនមែនទៅតែថ្មីថ្មីនេះទេអ្នកនាងគង់សុជាតកំពុងតែថែរក្សាសុខភាពព្រោះឆាប់ឆាប់ខាងមុខនេះអ្នកនាងមានការងារថ្មីថ្មីជាច្រើនដែលត្រូវធ្វើចាអញ្ចឹងតើបានជាអ្នកនាងគង់សុជាតច្បាស់ណាស់ហើយក៏បានដាក់ចំចំទៅកាន់ជនទី3នោះដោយសារតែគាត់មាន GPS តាមដាននេះគឺជាចំណុចក៏ដូចជាគំនិតដ៏ឆ្លាតរបស់ប្រពន្ធគ្រប់រូបបើសិនជា សង្ស័យស្វាមីខ្លួនមែននោះអាចដាក់GPS តាមដានដោយបងស្រីគង់សុជាតនិងដឹងរឿងពិនចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា